មត្ថកិច្ចចាប់ត្រាក់ទ័រនិងកោយុនឆ្នៃជនជាតិវៀតណាមចូលមកកាប់ឈើនៅក្នុងទឹកដីខ្មែរត្រាក់ទ័រមួយគ្រឿងនិងកោយុនឆ្នៃមួយគ្រឿងរបស់ជនជាតិវៀតណាមត្រូវបានកម្លាំងចារកម្មក្រសួងមហាផ្ទៃសហការជាមួយនឹងស្នងការរងកណ្ដាលសេដ្ឋកិច្ចខេត្តក្រមការចង្អុលបង្ហាញពីលោកតូចយុនស្នងការខេត្តមណ្ឌលគិរីចាប់បាននៅការពីយុបរំលងអត្រាឈានចូលថ្ងៃទី20ខែកញ្ញាកន្លងទៅនេះនៅចំណុចអូរណាខាងក្រោមខាងក្រោយប៉ោះ5ស្ថិតក្នុងភូមិសាសឃុំត្រង់តេះស្រុកបច្ចរិដាខណៈជនជាតិវៀតណាមទាំងនោះកំពុងអូឈើចេញពីក្នុងស្រុកខ្មែរយោងតាមសមត្ថកិច្ចដែលចូលរួមក្នុងប្រតិបត្តិការនោះបានបានដឹងថាការចាប់នេះគឺធ្វើឡើងក្នុងយុទ្ធនាការបង្ក្រាបបទល្មើសព្រៃឈើនៅទូទាំងខេត្តជាពិសេសតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមតែការចាប់ត្រាក់ទ័រនិងកោយយន្តនៅឆ្នៃនេះมันអាចឃាត់ខ្លួនជនជាតិវៀតណាមដែលប្រព្រឹត្តបទល្មើសបានទេដែលពួកគេបានរត់គេចខ្លួនអស់បន្ទាប់ពីចាប់បានរួចត្រាក់ទ័រនិងកោយយន្តឆ្នៃព្រមទាំងឈើត្រូវបានកម្លាំងប្រកល់ឲ្យជំនាញរដ្ឋបាលព្រៃឈើຈັດការទៅតាមនីតិវិធីតែប៉ុន្តែនឹងការបណ្ដោយឲ្យត្រាក់ទ័រនិងកោយយន្តឆ្នៃរបស់ជនជាតិវៀតណាមចូលមកកាប់ឈើនៅក្នុងទឹកដីខ្មែរនេះលោកខិនមេងស្រេងមេបញ្ជាការសឹករងខេត្តមណ្ឌលគិរីបានមានប្រសាសន៍ថាការជ្រៀតចូលមកកាប់ឈើក្នុងទឹកដីខ្មែររបស់ជនជាតិវៀតណាមនេះគឺធ្វើឡើងខណៈមេប៉ោះប្រចាំព្រំដែនមណ្ឌលដោយគាត់រវល់មករៀននៅខេត្ត